cái hộp gas ấy sao luồng sao luồng bàn buồn đầm bàn buồn tổng bàn buồn tổng sạch thank you.
ប៉ាខ្លាចរវល់ដល់ញាតិញោមផងអីផងញាតិប៉ាក៏មិនដឹងថាទៅប្រាប់អ្នកណាដែរដូច្នេះអាត្មាមិនមានពូម្ដងតាំងពីគាត់ស្លាប់មកម្ល៉េះញោមស្រីរបស់អាត្មានោះគាត់ស្លាប់ឆ្នាំអាត្មាមិនប្រកាសទេដោយសារតែមិនបានចាំឆ្នាំឲ្យទឹកប្រកាសប៉ិនឆ្នាំ2022ប្រហាក់ប្រហែលខែ6កាលកូវីដឡើងខ្លាំងទៅគាត់ក៏បានស្លាប់នៅស្រុកខ្មែរនឹងឯណឹងហើយខ្ញុំប្រាប់ខែ5ថ្ងៃទី18លោកនេះប្រហែលឆ្នាំឯខែមិនទៅលើខ្វះគ្នាទេវត្តមាននៃការស្លាប់ពពកការស្លាប់ពពកក៏មិនមានវត្តមានអាចចូលទៅដែរនៅឃើញរឿងជីវិតព្រះសង្ឃនោះកាលហ្នឹងខ្ញុំអាចបាននៅពេលនៃយួនគាត់ទៅI'm sorry.